ិច្ចរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2019បានអំពាវនាវទៅដល់ប្រជាពលរដ្ឋស្លុតត្រង់ទាំងអស់ដែលចាញ់បោកឧបាយកលក្រមឧទាមឲ្យវិលត្រឡប់មកចូលមាតុប្រទេសវិញដោយមិនមានទោសពៃដើម្បីរួមរស់ជាមួយនឹងក្រុមគ្រួសារក្រោមដំបូលនៃសុខសន្តិភាពបន្ទាប់ពីផែនការរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដែលរៀបចំដោយមេឧទាមសំរងស៊ីបានបរាជ័យទាំងស្រុងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នេះបញ្ជាក់តាមសេចក្តីថ្លែងការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅប្រលប់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2019នេះពេលកន្លងទៅថ្មីថ្មីនេះក្រមឧទាមដែលដឹកនាំដោយតដិតសំរងស៊ីបានកំណត់យកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ចាំថ្ងៃនៃការប្រពខូបអនុសាវរីយ៍លើកទី66នៃទិវាបុណ្យឯករាជ្យជាតិដើម្បីអនុវត្តផែនការប៉ុនប៉ងធ្វើរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលនិងរបបប្រជានិយមនៅកម្ពុជាប៉ុន្តែទោះបីជាយ៉ាងនេះក្តីផែនការប៉ុនប៉ងធ្វើរដ្ឋប្រហាររបស់ក្រមឧទាមដឹកនាំដោយតដិតសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាបានទទួលបរាជ័យទាំងស្រុងខណៈដែលសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈត្រូវបានធានាយ៉ាងរឹងមាំជាប្រក្រតីនៅទូទាំងប្រទេសសេចក្តីថ្លែងការណ៍បានបញ្ជាក់យ៉ាងដូចនេះថារាជរដ្ឋាភិបាលកម្ពុជាបានសង្កេតឃើញថាមានបងប្អូនប្រជាពលរដ្ឋស្លូតត្រង់មួយចំនួនតូចបានចាញ់បោកការឃោសនានយោបាយនិងឧបាយកលពឹសពលរបស់ក្រមឧទាមដឹកនាំដោយតន្តិសមរាំងស៊ីហើយបានចាក់ចេញទៅកាន់ប្រទេសទី2ជាពិសេសគឺព្រះរាជាណាចក្រថៃដើម្បីត្រៀមចូលរួមនៅក្នុងអ្វីមួយដែលក្រមឧទាមហៅថាការអបដំណើរវិលត្រឡប់ចូលកម្ពុជារបស់តន្តិសមរាំងស៊ីជ្រាបក្នុងឱកាសនោះរាជរដ្ឋាភិបាលបានអំពាវនាវទៅដល់ប្រជាពលរដ្ឋទាំងអស់ដែលបានចាញ់ឧបាយកលបោកប្រាស់របស់ក្រមឧទាមដឹកនាំដោយតន្តិសមរាំងស៊ីសូមវិលត្រឡប់មកមាតុប្រទេសវិញដើម្បីបន្តរួមរស់ជាមួយនឹងក្រុមគ្រួសារនិងសង្គមជាតិក្រោមដំបូលនៃសុខសន្តិភាពរាជរដ្ឋាភិបាលកម្ពុជាបានយល់ច្បាស់ណាស់ថាប្រការដែលប្រជាពលរដ្ឋអាចជាប់ពាក់ព័ន្ធទៅនឹងបទល្មើសរួមផ្សំគំនិតក្បត់គឺដោយសារតែការចាញ់បោកឧបាយកលនយោបាយនិងការលួងលោមអូសទាញពីសំណាក់ក្រមឧទាមដឹកនាំដោយតន្តិសមរាំងស៊ីដែលមានបំណងយកបងប្អូនដែលជាជនស្លូតត្រង់ធ្វើជាឧបាយកលនយោបាយនិងឈ្នន់បញ្ឆេះកំហឹងសង្គមដើម្បីសម្រេចមហិច្ឆតាអំណាចរបស់ក្រុមខ្លួនដោយមិនគិតពីការស្លាប់រស់និងសុខទុក្ខរបស់បងប្អូននិងប្រទេសជាតិនោះឡើយរាជរដ្ឋាភិបាលកម្ពុជាមានជំនឿយ៉ាងមុតមាំទៅលើទឹកចិត្តស្នេហាជាតិរបស់ប្រជាជនកម្ពុជានៅក្នុងការចូលរួមជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងកិច្ចការពារនិងថែរក្សាសុខសន្តិភាពនិងស្ថិរភាពសង្គមដែលជាមូលដ្ឋានគ្រឹះយ៉ាងសំខាន់សម្រាប់ការអភិវឌ្ឍសង្គមជាតិប្រកបទៅដោយចីរភាពសូមបញ្ជាក់ផងដែរថាខណៈដែលក្រមឧទាមប្រកាសធ្វើរដ្ឋប្រហារនេះមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធអាជ្ញាធរគ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋនៅទូទាំងប្រទេសបានចូលរួមអបអរសាទរការប្រពខូបអនុស្សាវរីយ៍លើកទី66នៃទិវាបុណ្យឯករាជ្យជាតិក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារាជរដ្ឋាភិបាលបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនទៀតថាជោគជ័យនេះគឺមិនអាចកាត់ផ្តាច់បានពីការចូលរួមចំណែកដ៏សំខាន់និងមិនអាចខ្វះបានរបស់ប្រជាជនកម្ពុជាទូទាំងប្រទេសដែលបានបង្ហាញនូវសាមគ្គីភាពរឹងមាំជាមួយនឹងរាជរដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់នៅក្នុងកិច្ចការពារនិងថែរក្សាសុខសន្តិភាពនិងស្ថិរភាពសង្គមជាពិសេសបានបង្ហាញនូវស្វាមីភក្តីដ៏ជ្រាលជ្រៅបំផុតចំពោះអង្គព្រះមហាក្សត្រជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃជាតិខ្មែរនិងចំពោះរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនៅកម្ពុជា។